មហាជនរំភើបចិត្តក្រោយខេនបដូរទៅត្រូវនំថ្មីបានប៉ះដៃគូដំបូងជាមួយតារាស្រីរូបនេះប្រិយមិត្តច្បាស់ជាបានស្គាល់ជាក់ជាពុំខានតារាសម្ដែងប្រុសរូបសង្ហាលោកខេនដែលជាតារាប្រមុខអ្នកមានសមត្ថភាពសម្ដែងល្អនិងមានការគ្រប់គ្រងខ្លាំងពីសំណាក់មហាជនក្នុងនិងក្រៅស្រុកបច្ចុប្បន្នតារាប្រុសរូបនេះកំពុងតែមានទំនាក់ទំនងស្អិតល្មួតជាមួយនឹងតារាស្រីអ៊ីស្ទើរដែលជារឿយៗពួកគេតែងតែបង្ហាញពីភាពផ្អែមល្ហែមលើបណ្ដ